លួចបងសាងរថយន្តគេដែលកំពុងតែចតសៀមបាទតែត្រូវម្ចាស់គេមកទាន់មកវាយមកប៉ងស្មងក្បាលឬមុនពងស្ពឺនឹងចង់កលសម្លាប់ខ្លួននេះពងស្ពឺទៀតពងស្ពឺទៀតទេមិនចេះបាទគាត់គាត់ពីមុនគាត់ធ្លាប់មកស៊ីខាងចឹងកាក់កបយ៉ាងបាទបាទឥឡូវជំរាបតិចបាទតកតងទៅនឹងជនសង្ស័យម្នាក់ដែលបានធ្វើសកម្មភាពលួចបូមសាំងរថយន្តរបស់គេដែលដាក់ចតនៅសៀមលើកំណត់ផ្លូវជាតិលេខ4ករណីនេះបានកើតឡើងនៅវេលាម៉ោង 3:50 នាទីទៀបភ្លឺបាទថ្ងៃទីបាទគឺទៀបភ្លឺកាលថ្ងៃទី25ខែមីនាឆ្នាំ2018នៅតាមផ្លូវជាតិលេខ4មុខរោងចក្រសាប្រីណាចន្លោះគីឡូម៉ែត្រ3233ស្ថិតនៅភូមិតពាំងរិស័យឃុំសបោស្រុកសំរោងទងខេត្តកំពង់ស្ពឺជនសង្ស័យកាន់លឿនមានឈ្មោះលេងគឹមសានភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិព្រៃផ្ដៅឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺបានធ្វើសកម្មភាពលួចបូមប្រេងរថយន្តដែលគេឈប់ចតនៅស្ងៀមនៅចំណុចខាងលើបន្ទាប់មកបាទឈ្មោះស៊ឹមធីភេទប្រុសអាយុ35ឆ្នាំទៅជាតកងឡានត្រកំណែនៅភូមិដងឃុំសំរោងទងស្រុកសំរោងទងខេត្តកំពង់ស្ពឺនឹងឈ្មោះរៃឆុងបាទរៃឆុងហ្នឹងគឺជាតកងឡានដែរបាទអូចឹងមានន័យថាជនសង្ស័យខាងលើហ្នឹងគាត់ដើរបូមរថយន្តគេបានប្រមាណគ្រឿងដែរណាបាទបាទរៃឆុងហ្នឹងជាតកងឡានដែររស់នៅភូមិពូរស្័យឃុំត្របស្រុកពធាយខេត្តកំពង់ចាមបានបានឃើញសកម្មភាពជនសង្ស័យខាងលើកូននាំបាទកូននាំគ្នាទៅគាត់ខ្លួនហើយនឹងបានយកកូនសោវាទៅលើបាទជនសង្ស័យខាងលើបណ្ដាលឲ្យរងរបួសបែកក្បាលបាទរងរបួសបែកក្បាលសោសនាកូនសោចុះបើសិនក្រៅពីកូនសោអាចបើសិនជាមានរបស់ធ្ងន់នៅជាប់ខ្លួនទៅទៅសោក៏ចង់ស្លាប់ដែរនេះរបួសធ្ងន់មែនតើហ្មងរបួសធ្ងន់មកកំហឹងមកកំហឹងមនុស្សបាទមកគូមកកំហឹងមនុស្សគឺថាប្រទះស្អីយល់ដុំបាត់ដុំអីនៅជាប់ខ្លួនហ្នឹងគឺមកកំហឹងទៅហ្មងបាទអគ្គនាយកសវត្ថកិច្ចមូលដ្ឋានក៏បានចុះទៅកត់កត់កំណត់ហេតុក៏សារសំណុំរឿងទុកជាឯកសារចំណែកជនសង្ស័យក៏បានដឹកយកទៅសិក្ខាសាលានៅទីពេទ្យរោគចាំការនេះបាទរោគចាំវិធូរស្បោយគឺបាទចាត់ការបន្តបាទតែរឿងនេះគេអត់បានជំរាបតិចតតងទៅនឹងថាចុះបាទនេះតកងរថយន្តទាំងពីរដែលធ្វើហឹងប្រាហឹងសាទៅលើជនសង្ស័យហ្នឹងចាំមកហើយរយបើតកតងទៅនឹងច្បាប់ច្បាប់គឺថាបើសិនជាបាទជនរងគ្រោះបាទតោដៃឬក៏ថាលក្ខណៈថាបាទប្រើហិង្សាទៅលើជនសង្ស័យដោយជនសង្ស័យមិនបានតោដៃហ្នឹងវាគឺជារឿងផ្សេងបាទបើសិនជាករណីហ្នឹងជនរងគ្រោះបាទដែលជាជនសង្ស័យណាបើសិនជាគេចេះច្បាប់ហើយមានសិទ្ធិប្រដំចេះទៀត